ព្រៃមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាផ្កើនមែនបាទឆក់បានលើកបង្ហាញជនរងគ្រោះចៃដន្យផ្លូវជង្ហុកច្រើនក៏ដួលម៉ូតូចាប់បានស្វាគមន៍បាទបាទតាមសេចក្តីរាយការណ៍បានដឹងថាជនសង្ស័យវ័យក្មេងម្នាក់បានធ្វើសកម្មភាពឆក់យកកាបូបដៃតែដាក់ក្នុងក្លុបម៉ូតូ បាទហើយព្យាយាមជិះរត់តែសំណាក់អាក្រក់របស់ក្រុមចោរបាទស្រាប់តែដួលម៉ូតូបាទហើយក៏ត្រូវបានជនរងគ្រោះស្រែកថាចោចោបាននឹងឃាត់ជនសង្ស័យម្នាក់ភ្លាមៗចំណែកឯម្នាក់ទៀតក៏រត់គេចខ្លួនបាត់ស្រមោលបាទបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 9 យប់ថ្ងៃទី 2 ខែសីហាឆ្នាំ 2021នៅតាមបណ្ដោយផ្លូវបេតុង ហ្គាបស្ថិតក្នុងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យបាទមកសិកដីរាយការណ៍បានបន្តទីថាជនរងគ្រោះខាងលើបានមានឈ្មោះត្រីវណ្ណាភេទស្រីអាយុ37ឆ្នាំមករបរបោកអ៊ុតរស់នៅសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យបាទជិះម៉ូតូម៉ាកឃ្លីកពណ៌សពាក់ស្លាកលេខភ្នំពេញ 1N92 99បាទចំណែកជនសង្ស័យ ដែលគាត់ខ្លួនបានបាទមានឈ្មោះមេងសុកលីបាទភេទប្រុសអាយុ19ឆ្នាំមករបរជាសិស្សបាទរស់នៅភូមិជ្រៃកោងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យបាទហើយជនសង្ស័យជិះម៉ូតូម៉ាកហុងដាដ្រីមស៊េរីឆ្នាំ2017ពណ៌ក្រហមឡើងតាមឆ្នាំ2021ពាក់ស្លាកលេខភ្នំពេញ 1AL63 14បាទ មកតាមប្រភពព័ត៌មានពីជនរងគ្រោះបាននិយាយប្រាប់ថានៅមុនពេលកើតហេតុបាទជនរងគ្រោះបាននាំកូនប្រុសអាយុ 3 ឆ្នាំទៅព្យាបាលនៅមន្ទីរពេទ្យឯកជននៅផ្សារកាណាស៊ីធីបាទលោកត្រឡប់មកវិញដោយឌុបកូនពីក្រោយបាទរហូតដល់ចំណុចកើតហេតុចេញពីផ្លូវវិថីចោមចៅប្រមាណជា 100 ម៉ែត្រក៏ស្រាប់តែលេចមុខក្រុមជនសង្ស័យពីរនាក់ជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream ពណ៌ក្រហម បានឆក់កាបូបពីជនរងគ្រោះបាទហើយដាក់ក្នុងក្លុបម៉ូតូបាទហើយថែមទាំងលើកបង្ហាញទៅជនរងគ្រោះថែមទៀតផងបាទបាទជនរងគ្រោះបន្តថានៅពេលនោះបាទជនរងគ្រោះក៏បានជិះម៉ូតូដេញពីក្រោយបាទលោដេញតាមហួសផ្លូវបេតុងមកក៏ដល់ចំណុចផ្លូវលំបាទដែលមានជង្ហុកច្រើន មកក៏ស្រាប់តែជនសង្ស័យដួលម៉ូតូបាទហើយជនរងគ្រោះក៏បានស្រែកថាចោចោបាទផ្អើលអស់ប្រជាពលរដ្ឋនាំគ្នាជួយខាត់បានភ្លាមភ្លាមបានម្នាក់បាទហើយក៏នាំគ្នាស្វាគមន៍មកដៃមួយជើងម្នាក់បណ្ដាលឲ្យជនសង្ស័យរងរបួសប៉ោងភ្នែកបាទនឹងរងរបួសជើងខាងស្ដាំបន្ទាប់មកប្រជាពលរដ្ឋក៏បានតាក់ទងទៅសមត្ថកិច្ចនគរបាលប៉ោះចោមចៅទី2ភ្លាមៗដើម្បីយកទៅសួរនាំ មកក្រោយពីពេលកើតហេតុបន្ទាប់ពីសមត្ថកិច្ចនគរបាលប៉ោះបានសួរនាំបាទជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពឆក់កាបូបដៃពីជនរងគ្រោះពិតប្រាកដមែនបាទបន្ទាប់មកសមត្ថកិច្ចក៏បានកសាងសំណុំរឿងបញ្ជូនទៅបញ្ជូនជនសង្ស័យខាងលើបាទទៅផ្នែកជំនាញប្រមត្តនខណ្ឌពោធិ៍សែនជ័យបាទដើម្បីចាត់ការតាមនីតិវិធីបន្តបាទ បានអញ្ចឹងឆក់បានកាបូបហើយបានលើកកាបូបបង្ហាញបាទជនរងគ្រោះទៀតបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនទូជាលោកតាទាំងអស់ក៏សូមជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរសូមអរគុណសូមគោរពលា